សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងៗតាមបណ្ដាសង្គម ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវរបស់តារាសម្ដែងម៉ាក់សែនសនីតាដែលហៅថាតូតានីសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទឆាណែលនេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាប់និងឡាយឲ្យឆាណែលនេះខ្ញុំម្នាក់មួយផងប្រិយមិត្តមួយចំនួនបានយល់ជ្រាបច្បាស់ហើយថាមនុស្សស្រីណាក៏ដូចតែមនុស្សស្រីណាដែរ តែងតែប្រាថ្នាចង់បានបរិសុទ្ធជាគូជីវិតរបស់ខ្លួនចូលចិត្តខ្លួនស្រឡាញ់ខ្លួនជោគជ័យទុកដាក់ចំពោះខ្លួនថ្នាក់ថ្នមមើលថែខ្លួនមិនប្រែប្រួលចិត្តរហូតដល់ជីវិតចុងក្រោយដោយឡែកអ្នកមើលតារាសម្ដែងម៉ាក់សែនសូនីតាហៅទៅតាកំពុងទទួលបានគូជីវិតបែបនោះហើយដែលអ្នកនាងតែងតែទទួលបានការថ្នាក់ថ្នមមើលថែគោរពស្រឡាញ់ ឲ្យដំឡៃជាដើមពីសំណាក់ស្វាមីរបស់នាងបើតើបើជានាងតាំងពីនៅសង្សាររហូតរៀបការមានកូនអ្នកនាងហៅប្តីរបស់ខ្លួនថាពូពូក៏ដោយចោះក្នុងនោះដែរសពពេលចិត្តសម្រាលកូននោះតោតាបានថតរូបអនុស្សាវរីយ៍ជាមួយស្វាមីរួចបង្ហោះសរសើរនឹងបួងសួងដូចនេះថា អរគុណបងដែលចូលមកក្នុងជីវិតអូនគ្រប់ផ្ដល់គ្រប់យ៉ាងនៅសេចក្តីសុភមង្គលពិសេសអំឡុងពេលអូនកំពុងពពកជោគជ័យទុកដាក់ថែរក្សានិងការពារនិងផ្ដល់ភាពកក់ក្ដៅដល់អូននិងកូនសូមឲ្យទង្វើនេះមានជារឿងរហូតដល់យើងចាស់កងខ្នងណាយ៉ាងណាមិញ អ្នកនាងតូតាធ្លាប់បានបញ្ជាក់ក្នុងកម្មវិធីស្រីហ្វាន់ថាស្វាមីរបស់ខ្លួនជាអ្នករកស៊ីផ្នែកអចលនទ្រព្យនិងមានកសិដ្ឋានចិញ្ចឹមគោមាន់ពពែហើយធ្លាប់ជាម្ចាស់ផលិតកម្មចាអង្គរប្រូចាអង្គរភិឈើផងដែរក្នុងពេលនោះអ្នកនាងក៏ធ្លាប់ថតរឿងឲ្យផលិតកម្មនោះផងដែរដែលមិនមែនស្រឡាញ់គ្នាក្នុងអំឡុងពេលនោះទេ ដូចជាលើកឡើងក្នុងចាមួយចំនួនឡើយសូមដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមប្រិយមិត្តទស្សនានៅរូបភាពរបស់អ្នកនាងតូតាទាំងអស់គ្នាថាពិតជាស្នាក់ថ្នមនិងស្និទ្ធស្នាលពីស្វាមីកម្រិតណាចា៎ដូច្នេះអត្តបទព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលយកព័ត៌មានថ្មីៗពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយសាប់ស្ក្រាប់និងឡាយសម្រាប់អត្តបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា